នៅឯវត្តភូម៉ាន់ហ្វាដ៏ល្បីល្បាញរបស់ប្រទេសថៃរឿងការសាងសង់ប្រាសាទថ្មដែលយើងឃើញមានការបង្ហោះក្នុងបណ្ដាញសង្គមមួយរយៈនេះបន្ទាប់ពីទទួលជោគជ័យក្នុងការសាងសង់ប្រាសាទកំពូល3រចនាបថខ្មែររួចមកហើយនោះគម្រោងបន្ទាប់គឺការកសាងប្រាសាទអង្គរវត្តទី2ដែលជាគម្រោងសាងសង់ប្រាសាទអង្គរវត្តចម្លងធំជាងគេនៅលើពិភពលោកគម្រោងសាងសង់ប្រាសាទអង្គរវត្តទី2ឬប្រាសាទដែលគេប្រសិទ្ធនាមថាប្រាសាទសិហនគរបានប្រារព្ធពិធីបុកគ្រឹះលើកដំបូងរបស់ខ្លួននៅថ្ងៃទី5ខែមេសាឆ្នាំ2021ក្នុងបរិវេណវត្តភូម៉ាន់ហ្វាផាយាឆាងរងភូមិបាននងបូរីឃុំបានសឹងស្រុកនាងរងខេត្តបូរីរំដោយកំណត់ថានឹងបញ្ចប់ការសាងសង់នៅរវាង7ទៅ8ឆ្នាំទៀតយើងបានភ្ជាប់ជូនអ្នកទាំងអស់គ្នានៅគំរូប្រាសាទនឹងប្លង់ប្រាសាទដែលគេនឹងចាប់ផ្ដើមសាងសង់នាពេលឆាប់ៗនេះព្រមទាំងរូបភាពប្រាសាទកំពូល3ដែលបានសាងសង់រួចមកហើយនឹងបញ្ចប់គម្រោងឆាប់ៗនេះដោយសារតែអង្គរវត្តជាបេតិកភណ្ឌពិភពលោកដូចនេះបើយោងតាមច្បាប់អន្តរជាតិមាត្រាទី6ទួនមាត្រាទី10និងមាត្រាទី10ស្ទួននៃអនុសញ្ញាទីក្រុងប៉ារីសស្ដីពីកិច្ចការការពារកម្មសិទ្ធិឧស្សាហកម្មចុះថ្ងៃទី20ខែមីនាឆ្នាំ1883និងគោលការណ៍ផ្សេងៗទៀតដែលតាក់ទងដល់ការរក្សាគុណតម្លៃនៃប្រាសាទបុរាណខ្មែរយើងមិនអាចអនុញ្ញាតឲ្យមានការសាងសង់ចម្លងបែបនេះបានទេយើងក៏សង្ឃឹមថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈអាញាធរពពន់នឹងຈັດវិធានការឲ្យបានឆាប់រហ័សតាក់ទងនឹងរឿងនេះកុំឲ្យដល់ពេលគេសាងសង់រួចទើបប្រតិកម្មយ៉ាងណាមិញក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសថៃបាននឹងកំពុងស្រាវជ្រាវលើករណីសាងសង់ប្រាសាទដូចអង្គរវត្តនៅលើទឹកដីថៃនេះបើតាមប្រសាសន៍របស់លោកជំទាវភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់ឲ្យ BTV នៅយប់ថ្ងៃទី5ខែកក្កដាលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានបញ្ជាក់បន្ថែមទៀតថាក្រសួងបានតាក់ទងកុងស៊ុលកម្ពុជាប្រចាំនៅទីនោះឲ្យស្រាវជ្រាវលើករណីនេះឲ្យបានល្អិតល្អន់ផងដែរដោយឡែកពាក់ព័ន្ធនឹងបញ្ហាខាងលើនេះអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកឡុងប៊ុនណាសេរីរតបានអះអាងប្រាប់កោះសន្តិភាពតាមសារអេឡិចត្រូនិកនៅថ្ងៃនេះថាជាជំហានដំបូងភាគីខាងបច្ចេកទេសក្រសួងរួមមានអាជ្ញាធរជាតិអប្សរានិងកំពុងរកព័ត៌មានបន្ថែមជាមុនសិនលោកបានបញ្ជាក់ដំបូងថាយើងបានដឹងថាភាគីថៃបានសាងប្រាសាទដែលមានកំពូល3ដោយប្រាសាទអង្គរវត្តខ្មែរហេតុនេះយើងកំពុងស្វែងរកបច្ចេកទេសសិក្សាទៅលើប្លង់មេដើម្បីបានព័ត៌មានជាក់លាក់ជាមុនសិនលោកបានបន្ថែមថាប្រសិនបើយើងសិក្សាបានច្បាស់លាស់ហើយនោះក្រសួងនឹងមានវិធានការតាមផ្លូវច្បាប់និងបទដ្ឋានគតិយុត្តនានាដែលបានចែងក្នុងពេលដែលមានការសាងសង់យកលំនាំប្រាសាទបុរាណខ្មែរដោយគ្មានការអនុញ្ញាតនេះ